សូមស្វាគមន៍ចំពោះកម្មការមេរៀនបន្តទៀតសម្រាប់មេរៀននេះគឺយើងសិក្សាតងជាមួយនឹងការប្រើប្រាស់ទៅលើ Blend Tool អូខេឥឡូវខ្ញុំចូលទៅបង្កើត Object ចំនួន2ចឹងខ្ញុំចូលទៅបង្កើតជាអូខេ Roster អូខេនេះ Star ខ្ញុំ Click វារបៀបនេះចឹងយើងគ្រាន់យើង Click Select របៀបមកយើងដាក់ពណ៌វាពណ៌ក្រហមបន្តមកទៀតខ្ញុំធ្វើការ Copy វាចុច Ctrl C Ctrl Vខ្ញុំបានវាហើយខ្ញុំទាញវាចេញក្រៅអូខេចានេះខ្ញុំដាក់ពណ៌វាអូខេពណ៌ខៀវរបៀបនេះចឹងខ្ញុំប្រើប្រាស់ទៅលើ blend tool ខ្ញុំ click នៅកន្លែងនេះមកខ្ញុំយកពាក្យថា blend បន្តមកទៀតគឺយើង click ទាញអូសវារបៀបនេះចឹងខ្ញុំ blend វាអូខេអញ្ចឹងអានេះគឺជាការប្រើប្រាស់ទៅលើ blend tool ចឹងគឺជាការបង្កើតរូបផ្កាយជាប់ជាប់គ្នាដោយប្រើប្រាស់ទៅលើ star ទី1ហើយនិង star ទី2យើងអាចធ្វើការសារ៉េឲ្យវាញឹកឬក៏ឲ្យវាអង្វលបានអញ្ចឹងនៅកន្លែងនេះគឺវាពាក់កណ្ដាលគឺវាស្មើគ្នាឧទាហរណ៍ខ្ញុំចង់ឲ្យកន្លែងនេះវាញឹកជាងអញ្ចឹងខ្ញុំគ្រាន់តែ click ទាញវាមកខាងនេះមកអញ្ចឹងខាងនេះគឺវាញឹកខ្ញុំចង់ឲ្យខាងនេះញឹកជាងខ្ញុំទាញវាមកដាក់កន្លែងពណ៌ក្រហមនោះមកគឺវាញឹកជាងអញ្ចឹងបើយើងចង់ឲ្យវាញឹកដូចគ្នាទេគឺយើងដាក់ស្មើគ្នាហើយយើងអាចធ្វើការកំណត់ចំនួន step នេះចំនួននេះអញ្ចឹងកន្លែងនេះគឺ26យើងមើលឥឡូវខ្ញុំដាក់វាអូខេ15ខ្ញុំបាន15ចូលហើយខ្ញុំ enter មកអញ្ចឹងគឺវាធ្វើការផ្លាស់ប្ដូរហើយឬក៏មួយទៀតគឺយើងចូលទៅកន្លែង preset នេះយើងអាចជ្រើសរើសដូចជាយើងចង់បាន8 step នេះយកចង់បាន10 step ឬក៏មួយទៀតយើងអាចធ្វើការយកពាក្យ loop length loop length នេះគឺវារៀងកោងជាង click របៀបមកយើងឃើញគឺវាកោងរបៀបនេះអញ្ចឹងដល់ពេលណាកោងអញ្ចឹងគឺយើងអាចធ្វើការសារ៉េអញ្ចឹងក៏បានទាញសារ៉េដាក់តាមរូបដែលយើងចង់បានហើយមិនត្រឹមតែប៉ុណ្្នឹងទេគឺយើងអាចធ្វើការសារ៉េ degree របស់វាអញ្ចឹងនេះគឺ90បើយើងចង់ឲ្យវាប្រចាស់មកវិញយើងគ្រាន់ដាក់លេខដកនៅកន្លែងហ្នឹងមកហើយយើងចុច enter មកអូខេអញ្ចឹងគឺវាផ្ទុយគ្នាហើយអញ្ចឹងអានេះគឺយើងអាចសារ៉េវាហើយវាញឹកឬក៏វាស្ដើងហើយយើងអាចសារ៉េចង់ឲ្យវាទៅលើ grade ណាក៏បានយើងទាញសារ៉េវាខាងចុងហើយនិងខាងដើមហើយយើងចង់ clear វាវិញ click នេះមក clear វាវិញអូខេឥឡូវខ្ញុំចូលទៅមួយទៀតខ្ញុំលុបវាចេញសិនអូខេឥឡូវឧទាហរណ៍ខ្ញុំមានរង្វង់ទី1ទីពីររបៀបនេះហើយដាក់ពណ៌ឲ្យផ្សេងគ្នាទៅដើម្បីឲ្យវាលាយបញ្ចូលគ្នាចុះ blend ហ្នឹងគឺវាលាយបញ្ចូលគ្នាអូខេបន្តមកទៀតខ្ញុំប្រើប្រាស់ទៅលើ blend tool ខ្ញុំ click ទាញវាខ្ញុំ blend វាអញ្ចឹងការប្រើប្រាស់ហ្នឹងគឺវាមិនខុសគ្នាទេយើងអាចសារ៉េវាឲ្យវាញឹកហើយវាអំបិលយើងកំណត់ចំនួន step ដែលយើងចង់បានហើយដាក់វា top ហើយយើងអាចសារ៉េទីដៅវាបានមិនត្រឹមតែប៉ុណ្្នឹងទេយើងអាចធ្វើការពត់វាបានទៀតជាយើងអាចពត់វាបានហើយយើងចង់ធ្វើការបន្ថែម step វាញឹកយើងដាក់លេខឲ្យច្រើនមកអូខេហើយយើងចង់ឲ្យវាធ្វើការ flip ប្រចាស់មកវិញគឺយើងដូរកន្លែងនេះយើងដាក់កៅដក90ហើយយើង enter ដើម្បី confirm វាអូខេអញ្ចឹងសម្រាប់មេរៀននេះគឺយើងបានរៀនតទៅជាមួយនឹងការប៉ះប៉ះទៅលើ blend tool ក្នុងកម្មវិធី Corel Draw សូមអរគុណសូមជម្រាបលា